ប្រិមត្តមកកាន់កម្មវិធីព័ត៌មានគ្រីស្ទានប្រចាំសប្តាហ៍វិសុខគ្រូសាបានចោះរៀបចំសិក្ខាសាលាគ្រូសានៅខេត្តកំពង់ឆ្នាំងក្រុមជំនុំជីវិតថ្មីក្រុងប៉ោយប៉ែតបានរៀបចំសិក្ខាសាលាអ្នកដឹកនាំដូច្នេះសូមប្រិមត្តតាមដានព័ត៌មានពុស្តាដូចតទៅកាលពីថ្ងៃទី18ដល់ថ្ងៃទី19ខែកក្កដាឆ្នាំ2024កន្លងមកនេះវិសុខគ្រូសាបានរៀបចំសិក្ខាសាលាគ្រូសាមួយដោយផ្ដោតសំខាន់លើប្រធានបទការកសាងគ្រួសារឲ្យមានសុភមង្គលបង្រៀនដោយលោកគ្រូលួនសុខុមនិងអ្នកគ្រូសំច័ន្ទគឿននៅក្នុងកម្មវិធីនោះគឺធ្វើឡើងនៅភូមិខ្លាក្រហមឃុំអំពិលទឹកស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងដែលមានសិក្ខាកាមចូលរួមទាំងអស់ចំនួន62នាក់អ្នកស្រីទឹមផនព្រមទាំងស្វាមីដែលជាសិក្ខាកាមចូលរួមបានលើកឡើងថាមេរៀននេះពិតជាលើកទឹកចិត្តលោករៀនធ្វើជាអ្នកដឹកនាំគ្រួសារឲ្យបានល្អនិងចេះចែកចាយទៅកាន់អ្នកដទៃទៀតចំណែកឯសិក្ខាកាមមួយគូទៀតគឺអ្នកស្រីចော့ហូននិងស្វាមីបានលើកឡើងបន្ថែមទៀតថាមេរៀននេះគឺជួយឲ្យលោកកាន់តែរៀនយល់ពីដៃគូបន្ថែមទៀតស្គាល់ពីទូរនីតិខ្លួនឯងកាន់តែច្បាស់ចេះឲ្យតម្លៃនិងស្រឡាញ់គ្រួសារសូមបញ្ជាក់ផងដែរថាវិសុខគ្រួសារតែងតែរៀបចំសិក្ខាសាលាគ្រួសារដល់លោកគ្រូអ្នកគ្រូអ៊ំពូមីងនិងបងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តក្រុងមួយចំនួនក្នុងប្រទេសកម្ពុជាដើម្បីទទួលបានមេរៀននិងបទពិសោធន៍ល្អៗក្នុងការជំរុញគ្រួសារឲ្យមានភាពរឹងមាំបានល្អក្រុមជំនុំជីវិតថ្មីក្រុងប៉ោយប៉ែតសហការជាមួយនឹងក្រុមជំនុំមកពីប្រទេសសិង្ហបុរីបានរៀបចំសិក្ខាសាលាមួយសម្រាប់អ្នកដឹកនាំកាលពីថ្ងៃទី25ដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2024សិក្ខាសាលានោះគឺធ្វើឡើងនៅក្រុមជំនុំជីវិតថ្មីក្រុងប៉ោយប៉ែតដែលមានទីតាំងនៅភូមិផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតនៅក្នុងសិក្ខាសាលានោះផងដែរគឺមានអ្នកចូលរួមចំនួនជាង50នាក់ដែលអញ្ជើញមកពីតាមបណ្ដាខេត្តមួយចំនួនក្នុងប្រទេសកម្ពុជាការជួបជុំនោះគឺផ្ដោតសំខាន់ទៅលើការជំរុញចិត្តឲ្យស្រឡាញ់ព្រះក្នុងគោលបំណងដើម្បីបន្តដួងចិត្តឆេះឆួលក្នុងការបម្រើព្រះស្រឡាញ់ព្រះស្គាល់ពីអំណាចនិងព្រះចេស្តារបស់ព្រះនិងលក្ខណៈរបស់យើងដែលជាកូនព្រះនិងការអស្ចារ្យនៃការព្យាបាលផងដែរ